bạn chụp xuống ôn từng ở trên ai cầm bông cái tên nào không nông trên này YouTubeរបស់ខ្ញុំ ok អញ្ចឹងសម្រាប់ខាងនេះខ្ញុំនឹងធ្វើការលើកបង្ហាញជូនក៏ដូចជាចែករំលែកជូនបងប្អូនអំពីមេរៀនមួយដែលតាក់ទងទៅនឹងការដាក់គេហៅថាជើងខាងក្រោមនោះនៃរូបភាពរបស់យើងនឹងធ្វើយ៉ាងម៉េចឲ្យវាស៊ីជាមួយនឹង background បានទៅក៏យើងកាត់ធ្វើយ៉ាងម៉េចកុំឲ្យវាដាច់ត្រង់ស្លូពេកណាយើងកាត់វាគេហៅថាជាលក្ខណៈរាងស្រាលស្រាលរូបភាពឬក៏រាងស្រមោលតិចតិចណាបាទអញ្ចឹងបងប្អូនសម័យមើលថាបើសិនជារូបភាពមួយនៅពេលដែលយើងធ្វើការដាក់ background ទៅវាត្រង់ស្លូឬក៏វាចេញមកគឺវាផុសលើគោកអញ្ចឹងនៅពេលដែលវាចេញបែបហ្នឹងគឺរូបភាពរបស់យើងគឺអត់ស្អាតទេណាបាទអញ្ចឹងថាតើវិធីសាស្ត្រនៃការធ្វើក៏ដូចជាលំហាត់យើងអនុវត្តខាងហ្នឹងគឺយើងធ្វើបែបម៉េចអូខេឥឡូវបងប្អូនបើកកម្មវិធី Photoshop ជាមួយនឹងខ្ញុំទាំងអស់គ្នាមកបាទខ្ញុំប្រើប្រាស់ជាមួយ CS3 បាទអូខេអញ្ចឹងបានប៉ុណ្្នឹងហើយខ្ញុំចូលអនធ្វើការជាឧទាហរណ៍បងប្អូនមើលតែម្ដងបាទឥឡូវខ្ញុំទាញទៅយករូបភាពមួយដែលខ្ញុំបាន search ជា File PNG ទុកហ្នឹងដើម្បីធ្វើការបង្ហាញជូនបងប្អូនណាដើម្បីឲ្យវាកាន់តែលឿនណាបាទអូខេនេះគឺជារូបភាពដែលខ្ញុំបានកាត់ជា file គេហៅថា file background ណាបាទអូខេអញ្ចឹងខ្ញុំលើកឈុតនេះមួយជាបឋមដើម្បីធ្វើការបង្ហាញជូនបងប្អូនតើយើងធ្វើយ៉ាងម៉េចណាអូខេឥឡូវខ្ញុំទាញចូលបាទអូខេអញ្ចឹងបងប្អូនចាំមើលរូបភាពរបស់យើងខាងក្រោមអ្នកបងប្អូនឃើញដាច់ត្រង់ស្លូគឺវាស្មើទេអញ្ចឹងតែម្ដងអញ្ចឹងនៅពេលដែលយើងយករូបនឹងទៅផ្គុំជាមួយនឹង background នៅពេលយើងធ្វើការបញ្ចេញមកខាងក្រៅអញ្ចឹងគឺជើងក្រោមគឺដាច់ទៅវាអាក្រក់មើលណាគឺវាគេហៅថាបាត់បង់នៅសោភ័ណភាពរបស់វាបាទអូខេអញ្ចឹងដើម្បីធ្វើបានបងប្អូនចុចអក្សរ M ណានៅលើ keyboard បងប្អូនហ្នឹងចុចអក្សរ M ហើយបងប្អូនកុំទាន់នេះដាក់ pixel វា0សិនបាទ pixel វាណាអញ្ចឹងបងប្អូនយកមកគូសនៅលើរូបភាពរបស់យើងអញ្ចឹងនេះអញ្ចឹងមកហើយបងប្អូនចុច key delete ក៏បានឬក៏ពី backspace ក៏បានណាឥឡូវខ្ញុំចុច backspace មកបងប្អូនឃើញដាច់ទេបាទអញ្ចឹងបើសិនជាយើងអាចបានដាក់គេថា filter វាទេអញ្ចឹងរូបយើងនឹងដាច់ស្មើទេតែម្ដងបាទអូខេអញ្ចឹងបងប្អូនមុននឹងគូសបងប្អូនធ្វើការចុចអក្សរ M ហើយដាក់ filter វាមកអូខេឥឡូវខ្ញុំយក30ចុះឧទាហរណ៍ខ្ញុំយក30 pixel ឬក៏ filter យក30លេខចុះហើយខ្ញុំគូសនៅលើរូបភាពរបស់យើងណាបងប្អូនគូសអញ្ចឹងមកហើយបងប្អូនចុច backspace ណាបងប្អូនឃើញវាដាច់ទៅវាដាច់អត់ត្រង់ស្លូទេអញ្ចឹងវាដាច់ជាលក្ខណៈពីតិចទៅខ្លាំងបាទអូខេអញ្ចឹងនៅពេលដែលយើងកាត់បានប៉ុណ្នេះគឺរូបភាពរបស់យើងគឺគេហៅថាមានសភាពមួយស្រស់ស្អាតណាស្រស់ស្អាតបងប្អូនអាចធ្វើការកាត់បន្ថែមពីលើហ្នឹងឬក៏អាចធ្វើការថែមថយលេខទៅតាមជាក់ស្ដែងដែលបងប្អូនចង់បានអូខេឥឡូវខ្ញុំបែកខ្ញុំដាក់ត្រឹម20លេខចុះឧទាហរណ៍ខ្ញុំយក20លេខអូខេអញ្ចឹងខ្ញុំគូសនៅលើរូបភាពមកហើយខ្ញុំចុច delete ម្ដងបានដូចគ្នាណាបាទអូខេអញ្ចឹងបានប៉ុណ្្នឹងហើយបងប្អូនទៅលេខមើលទៅកាន់រូបភាពរបស់យើងគឺខ្ញុំកាត់វែងពេកឥឡូវខ្ញុំថយនេះសិនខ្ញុំកាត់ឲ្យខ្លីដើម្បីងាយស្រួលណាខ្ញុំកាត់ប៉ុណ្្នេះចាបាទអូខេអញ្ចឹងខ្ញុំដោះសលេខចោលមកអញ្ចឹងបងប្អូនមើល background បងប្អូនទី background ណាដែលស័ក្តិសមជាមួយនឹងរូបភាពរបស់យើងមកមើលទៅការផ្គុំណាបាទអញ្ចឹង background គឺសំខាន់មែនទែននៅពេលធ្វើការផ្គុំជាមួយនឹងរូបភាពបាទឧទាហរណ៍បើសិនជារូបភាពរបស់យើងឈុតបថោងឧទាហរណ៍ណាឈុតប្របីនៃអីចឹងទៅសម្រាប់យើងដាក់រូប background មកជាលក្ខណៈអាគារខ្ពស់ទៅជាគេហៅថារូបមួយដែលខុសពីរូបភាពរបស់យើងគឺមើលទៅគឺវាអត់ស៊ីគ្នាហើយវាអត់ទំនងអញ្ចឹងណាបាទអញ្ចឹងបានថាបើសិនជាបងប្អូនដាក់រូបភាពឬក៏ដាក់ background ជាមួយនឹងរូបភាពអញ្ចឹងធ្វើយ៉ាងម៉េចយើងគិតឲ្យហើយតើរូបភាពប្រភេទណាដែលស័ក្តិសមជាមួយនឹងរូបភាពរបស់យើងដែលយើងនឹងត្រូវបដូរបាទអញ្ចឹងការងារជាក់ស្ដែងទៅតាមការងារស្អីបងប្អូននៅលើកម្មវិធី Photoshop ឬក៏រោងពុម្ពឬក៏បងប្អូនរកស៊ីអីហាងផ្សេងៗហ្នឹងគឺបងប្អូនត្រូវគិតទុកជាស្រេចណាបាទអញ្ចឹងឈុតណាឬក៏ background ប្រភេទរបៀបម៉េចដែលយើងស័ក្តិសមជាមួយនឹងរូបដើរលេងរូប
pre-wedding ឬក៏រូបខួបកំណើតឬក៏ពិធីផ្សេងៗជាច្រើនអញ្ចឹងទៅបាទអូខេអញ្ចឹងបងប្អូនរើសយក background មួយមកឥឡូវខ្ញុំយករបស់ខ្ញុំមួយនេះបាន download ទៅហើយបាទនេះគឺជា background របស់ខ្ញុំអញ្ចឹងបានប៉ុណ្ណឹងខ្ញុំធ្វើការទាញយកនៅរូបភាពរបស់ខ្ញុំចូលណាបាទអូខេអញ្ចឹងបានប៉ុណ្ណឹងហើយបងប្អូនធ្វើការទាញយករូបភាពរបស់យើងនឹងដាក់ចូលទៅលើ background ឬក៏យើងទាញ background ដាក់មកលើរូបភាពវិញក៏បានដែរណាអូខេអញ្ចឹងខ្ញុំទាញរូបសុំទោសខ្ញុំទាញ background ទៅដាក់តែម្ដងមកដើម្បីងាយស្រួលបាទអូខេអញ្ចឹងដោយសារផ្ទៃរបស់ខ្ញុំបញ្ឈរខ្ញុំអាចធ្វើការបង្វិលបានផ្ទៃនេះបញ្ហាតែប៉ុន្តែខ្ញុំដាក់ដីក៏បានបញ្ឈរក៏បានណាខ្ញុំซูមធំបន្តិចបាទអញ្ចឹងឥឡូវខ្ញុំដាក់ផ្ទៃចុះដើម្បីបងប្អូនងាយស្រួលមើលបានផ្ទៃទលាណាឥឡូវខ្ញុំទម្លាក់អាសាយវាបន្តិចសិនបដូរវាអញ្ចឹងសង់ទីម៉ែត្រអញ្ចឹងឥឡូវខ្ញុំយក18បាទអញ្ចឹងក្រោមខ្ញុំយក 12.7 ណាអូខេបាទអញ្ចឹងយើងបានទំហំមួយគឺទំហំផ្ទៃហើយអញ្ចឹងបងប្អូនអាចធ្វើការ zoom នៅរូបភាពរបស់យើងឲ្យទូចបន្តិចមកដើម្បីងាយស្រួលដាក់ឥឡូវឧទាហរណ៍ថាប៉ុណ្្នឹងចុះហើយបងប្អូនធ្វើការពង្រីកនៅ background របស់យើងបាទពង្រីកប៉ុណ្្នឹងមកអូខេអញ្ចឹងយើងបញ្ជូនវាទៅក្រោយណាបាទធំបន្តិចមកដើម្បីបងប្អូនមើលកាន់តែច្បាស់ណាបងប្អូនឃើញទេបាទជើងក្រោមគឺវាបស៊ីជាមួយនឹងផ្ទៃទឹកបងប្អូនឃើញទេអញ្ចឹងរូបភាពនឹងហាក់បីដូចជាយើងផុសចេញអំពីទឹកអញ្ចឹងណាបើសិនជាបងប្អូនទាញរូបធម្មតាឬក៏រូបដែលយើងទាន់បានកាត់ជើងវាបងប្អូនចាំមើលឡើយឧទាហរណ៍ថារូបមួយនេះថ្មីណារូបថ្មីចុះអញ្ចឹងនៅពេលយើងធ្វើការទាញយើងទិញដាក់ដូច្នេះបាទស៊ូមធំតិចមកអញ្ចឹងដល់ពេលដែលបងប្អូនទាញអញ្ចឹងបងប្អូនចាំមើលជើងក្រោមគាត់ណាបាទអញ្ចឹងមកអូខេបងប្អូនឃើញជើងក្រោមទេអញ្ចឹងជើងក្រោមគឺយើងដាក់មកគឺវាអត់បស៊ីជាមួយនឹង background តែម្ដងអញ្ចឹងមើលទៅហាក់បីដូចជារូបនឹងគេហៅថាចងងលើគោកតែម្ដងណាបាទអូខេអញ្ចឹងបងប្អូនអាចធ្វើការកាត់តាមក្រោយក៏បានមុនហ្នឹងគឺខ្ញុំបង្ហាញអំពីការកាត់នៅលើរូបហើយបានទាញដាក់នៅលើ background អញ្ចឹងណាឥឡូវខ្ញុំបង្ហាញអំពីការកាត់នៅលើផ្ទៃតែម្ដងគឺវាងាយស្រួលជាងក៏បានណាតែបងប្អូនខ្ញុំវិធីសាស្ត្រមួយណាដែលបងប្អូនគិតថាស្រួលហើយលឿនសម្រាប់បងប្អូនអាចយកទៅអនុវត្តខ្លួនឯងផ្ទាល់បាទអូខេអញ្ចឹងបងប្អូនយកអក្សរ M ដដែលមកដោយសារខ្ញុំដាក់ filter ឲ្យស្រាប់ខ្ញុំគាត់តែគូសវានៅលើរូបភាពហ្នឹងណាអញ្ចឹងដើម្បីគូសបានបងប្អូនមើលនេះធ្វើឈរនៅលើទីតាំង layer របស់យើងអញ្ចឹង layer 2ណាបងប្អូនគូសធម្មតាមកគូសអញ្ចឹងមកណាហើយចុច delete ឬក៏ backspace មកឃើញទេបងប្អូនអញ្ចឹងវាបស៊ីគ្នាអញ្ចឹងបងប្អូនគិតថាចង់ដាក់លេខទៀតអញ្ចឹងបងប្អូនគូសខិតមកក្រោមតិចមកចុច delete មកណាអូខេប៉ុណ្ណឹងបាទបងប្អូនឃើញអញ្ចឹងក្រោយពីយើងធ្វើការដាក់នៅ filter របស់វាអញ្ចឹងយើងមើលទៅហាក់បីដូចជារូបភាពរបស់យើងនឹងផុសចេញអំពីទឹកអញ្ចឹងវាស៊ីគ្នាណាបាទអូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់ធ្វើការចែករំលែកជូនដល់បងប្អូននៅក្នុងថ្ងៃនេះអញ្ចឹងបើសិនជាបងប្អូនមើលទៅមានបញ្ហាក៏ដូចជាចម្ងល់ខ្ញុំនឹងធ្វើការឆ្លើយតបជូនតាមរយៈ comment ណាបាទអូខេអញ្ចឹងសម្រាប់បងប្អូនដែលគាត់សំណូមពរគាត់ថាសូមបងជួយកែរូបឲ្យភ្លឺសស្អាតឲ្យមើលផងបាទអញ្ចឹងសម្រាប់វីដេអូនោះខ្ញុំនឹងធ្វើនៅពេលខាងមុខបន្ថែមទៀតណាបងប្អូនបាទអូខេអញ្ចឹងយើងសូមបញ្ចប់ត្រឹមប៉ុណ្្នឹងយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាទសូមអរគុណសូមជម្រាបលា